ឱកាសគឺតែងតែកើតមានឡើងដល់បុគ្គលគ្រប់រូបក៏ប៉ុន្តែសំខាន់នៅត្រង់ថាតើយើងបុគ្គលយើងផ្ទាល់ខ្លួននឹងចាប់យកឱកាសនោះទាន់ពេលវេលាដែរឬទេសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំសុជាតិពីខាងរដ្ឋ North Carolina សហរដ្ឋអាមេរិកមានបងប្អូនខ្មែរយើងមួយចំនួនជាពិសេសពួកគាត់ដែលរស់នៅប្រទេសកម្ពុជាតែម្ដងគាត់តែងតែមានការងឿងឆ្ងល់ថាហេតុអីបានជាជីវិតរស់នៅឯបរទេសស្ដាប់មើលទៅដូចជាមមាញឹកខ្លាំងម្ល៉េះមិនមានពេលវេលាសម្រាប់គ្រប់គ្រាន់ដើម្បីជួបជុំញាតិមិត្តបងប្អូនបំណងចង់ទៅរស់នៅលើទឹកដីបរទេសដើម្បីឲ្យមានជីវិតសនុកសុខស្រួលក៏ប៉ុន្តែទីបំផុតគឺត្រូវធ្វើការនឿយហត់លើសដើមចាស់ទាំងនេះគឺជាឃ្លាប្រយោគដែលបងប្អូនខ្មែរយើងរស់នៅឯបរទេសតែងតែឮជារឿយៗសម្រាប់បងប្អូនមួយចំនួនដែលគាត់មានជីវភាពធូរធារនៅប្រទេសកម្ពុជាចាស់ជីវិតរស់នៅឯបរទេសនេះគឺពិតជាមមាញឹកខ្លាំងពេកហើយសម្រាប់ពួកគាត់ប៉ុន្តែសម្រាប់បងប្អូនដែលមានជីវភាពខ្សត់ខ្សោយពីប្រទេសកម្ពុជាមកមករស់នៅលើទឹកដីនេះទោះបីជាមមាញឹកខ្លាំងប៉ុណ្ណាក៏ប៉ុន្តែនោះគឺជាឱកាសនៃការផ្លាស់ប្ដូរជីវិតរបស់ពួកគាត់ដូច្នេះហើយទើបម្នាក់ៗចាប់យករាល់ឱកាសដែលនៅចំពោះមុខពីព្រោះអីឱកាសមិនមែនចេះតែកើតមានឡើងរាល់ពេលវេលាដែលយើងចង់បាននោះទេដូចនឹងខ្ញុំអញ្ចឹងធ្វើកណីកសុកសុករស់ស៊ីលបជួលផ្ទះសុកសុកហើយនឹងក៏ចាប់ដើមបែកគំនិតមកមើលការលៀបឆ្នាំផ្ទះឲ្យគេទៀតចាធ្វើឲ្យពួកយើងនឹងកាន់តែមមាញឹកច្រើនមែនតែនក៏ប៉ុន្តែនេះគឺជាឱកាសរីកចម្រើនរបស់ពួកយើងយើងត្រូវតែចាប់យកឱកាសនេះឲ្យបានពីព្រោះឯវិស័យអចលនទ្រព្យនៅសហរដ្ឋអាមេរិកនៅតែបន្តផ្ទុះខ្លាំងមែនទែនហើយចំនួនប្រជាជនដែលធ្វើការបែបនេះគឺមានចំនួនតិចត្រង់ចំណុចនេះហើយដែលធ្វើឲ្យពួកយើងទទួលបានការងារច្រើនមែនទែនឯកម្រៃនៃការងារវិញក៏ល្អប្រសើរជាងការងារផ្សេងៗនេះគឺជាឧទាហរណ៍ជាក់ស្ដែងមួយដែលខ្ញុំចង់លើកយកមកបង្ហាញជូនពុកម៉ែបងប្អូននិងស្រាយនៅចម្ងល់ដែលថាហេតុអីបានជាប្រជាជនខ្មែរយើងនៅឯបរទេសឬក៏នៅសហរដ្ឋអាមេរិកមានជីវិតមមាញឹកខ្លាំងម្ល៉េះដោយសារពេលវេលាគឺជាមាសប្រាក់ដ៏មានតម្លៃបំផុតទៅប្រជាជនមួយចំនួនធំដែលរស់នៅទីនេះមិនចង់ឲ្យពេលវេលាដើរកន្លងផុតទៅដោយមិនបានធ្វើអ្វីសោះហើយក៏មិនមែនបានទេថាពួកយើងមិនមានពេលវេលាជួបជុំសប្បាយរីករាយដើរលេងកំសាន្តដូចនៅប្រទេសកម្ពុជាទេគ្រាន់តែថាពេលវេលារបស់ពួកយើងគឺមានដែនកំណត់ពីព្រោះអីបុគ្គលម្នាក់ៗគឺមានពេលវេលាមានឱកាសហើយនឹងចាប់យកពេលវេលាដើម្បីអនាគតដូចគ្នា